តើអ្នកដឹងទេថាហេតុអីបានត្រូវនៅឲ្យឆ្ងាយពីកន្សែងពណ៌ខៀវនៅក្នុងមន្ទីរពេទ្យ អ្នកមីងចាំខ្ញុំជួយ សេលីឯងខ្វល់ខ្វាយអីច្រើនម៉េះឆាប់ទៅឆាប់ទៅ យាវយាវមិនក៏ឯងដែរចិត្តម៉េះមីងម្នាក់នោះគួរអាណិតណាស់ កន្សែងដែលគាត់ពាក់នៅនឹងកគឺជាកន្សែងការពារវិទ្យុសកម្មប្រហែលជាដើម្បីការពារជំងឺទៅបានដាក់ធីវិទ្យុសកម្មនៅក្នុងក្រពេញទីរ៉ូអ៊ីតប៉ុន្តែកន្សែងប្រភេទនេះមិនអាចការពារវិទ្យុសកម្មបានទាំងស្រុងនោះទេដូច្នេះត្រូវតែនៅឲ្យឆ្ងាយហើយអ្នកដែលស្លៀកអាវពណ៌ខៀវក៏ត្រូវប្រយ័ត្នប្រយែងដែរក្នុងខ្លួនគាត់ប្រកាសជាមានដាក់បញ្ចូលភាគល្អិតវិទ្យុស គួរ កម្ម ឲ្យខ្លាចណាស់បើប៉ះពាល់ដល់កូនខ្ញុំផលវិបាកនឹកស្មានមិនដល់នោះទេ តែអ្នកដឹងទេថាមានពណ៌ខ្លះអាចបណ្ដាលឲ្យយកជីវិតអ្នកបាន ម៉ាក់កូនចង់ទៅលេងត្រង់នោះ ដូចជានៅមាត់សមុទ្រមានទង់ពណ៌ផ្សេងផ្សេងគ្នាដែលតំណាងឲ្យអត្ថន័យខុសគ្នា នៅកន្លែងនោះទឹករាក់តាមានគ្រោះថ្នាក់អីទៅ អូយជើងខ្ញុំឈឺណាស់ មិនកើតទេបងប្រហែលជាត្រូវពពុះសមុទ្រពឺតិចឯងឆាប់ទៅមន្ទីរពេទ្យទៅ ការដុតទង់ពណ៌ស្វាយនៅមាត់សមុទ្រមានន័យថាតំបន់សមុទ្រនេះគឺមានសត្វសមុទ្រដែលមានគ្រោះថ្នាក់ត្រូវចាំនៅពេលលេងនៅមាត់សមុទ្រត្រូវស្លៀកឈុតហែលទឹកដែលមានពណ៌ឆើតប្រសិនបើមានគ្រោះថ្នាក់កើតឡើងវាងាយស្រួលសម្រាប់អ្នកជួយសង្គ្រោះក្នុងការជួយទាន់ពេលវេលាវិនវិនកូនកុំធ្វើឲ្យម៉ាក់ភ័យណា វិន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  អ្នកទាំងពីរដឹងអត់ថាឲ្យក្មេងស្លៀកឈុតហែលទឹកពណ៌ខ្មៅលេងនៅមាត់សមុទ្រវាមានគ្រោះថ្នាក់ប៉ុណ្ណាកាលពីមុនមានក្មេងស្រីម្នាក់ស្លៀកឈុតហែលទឹកពណ៌ខ្មៅហើយក៏បានធ្លាក់ចូលទៅក្នុងទឹកសមុទ្រជ្រៅដោយចៃដន្យអ្នកស្មានថាឈុតហែលទឹកពណ៌ខ្មៅនោះរលាយចូលជាមួយពណ៌ទឹកសមុទ្រទូកសង្គ្រោះនៅឆ្ងាយពីនាងតែ20ម៉ែត្រតែមើលមិនឃើញ អញ្ចឹងបានរឿងប្លែកពីដំបូងខ្ញុំមើលមិនឃើញនាង ថ្ងៃក្រោយនាំកូនមកលេងទឹកសមុទ្រណាត្រូវស្លៀកឈុតណាពណ៌ឆើតឆើតដូចជាពណ៌ក្រហមពណ៌ទឹកក្រូចជាដើម ពួកខ្ញុំដឹងហើយអរគុណបងប៊ុនវិនហើយត្រូវប្រយ័ត្នស្មៅពណ៌បៃតងចាស់ខាងក្រោមអាចមានលក្ខកំបាំងទីមួកនិងបន្លាយទឹកស្អុយបើដើរជាន់ផលវិបាកនឹងមិនអាចនឹងស្មានដល់ទេ មានតែអីទៅគ្រាន់តែជាកម្រងម្ដងតាណែមានអីណាអូនឯងនេះចេះតែគិតផ្ដេសផ្ដាស់ឯង សុំអ្នកទាំងពីរជួយខ្ញុំផងមិត្តភក្តិខ្ញុំដើរចង់លើស្មៅលើធ្លាក់ចូលដងឯង ខុសហៅក្រុមសង្គ្រោះមក អអចា ហើយនៅ KTV បើសិនជាពន្លឺភ្លើងប្រែទៅជាពណ៌ស្វាយ អូពលឺពណ៌ស្វាយនេះធ្វើឲ្យមានបរិយាកាសល្អ ពន្លឺប្រែជាពណ៌ស្វាយមិនល្អទេអ្នកទាំងអស់គ្នាឆាប់រត់ចេញទៅរៀនសម្គាល់ពណ៌សញ្ញាដែលមានគ្រោះថ្នាក់ដើម្បីធានាសុវត្ថិភាពអ្នកទាំងអស់គ្នា។